ស្រីរត់ណាកិច្ចអស់ហើយไว้เปิดยาไอ้ไอ้กระป๋อง
សុំមកអរុបI'm not afraid to die.
Hey,
មានហើយបងអើយស្ដាយស្រីនៅក្មេងអើយអើយនៅក្មេងអើយThank you.
ៃអពីពីពីអើយចាយកពីលីអូនហើយអត់ទៅព្រៀមលើកដៃសច្ចាសុខសោអូនហើយនឹងផព្រជាអពូThank you.
Thank you.
សោការូបចត់ឲ្យបោករីករាយលើកមកប្រឡែកមានឃើញអស្ចារ្យព្រមមកស្ទឹកស្អាយស្នាប់ដៃប្រលឹងលើកយករូបថតលើកមកប្រឡែកមានឃើញអស្ចារ្យព្រមមកស្ទឹកស្អាយស្នាប់ដៃប្រលឹងដៃក្រៃខ្ញុំឈោកចាប់មកវិញចាប់មិនបានបាត់ដៃពួតបងទៀតដៃក្រៃខ្ញុំឈោកចាប់មកវិញចាប់មិនបានបាត់ទៀងអាឡៃអើយចំពោះបងបងស្នេហ៍អូនមិនស្នេហ៍ទៅលើយបងលាអត់ហើយលាទៀងអាឡៃឆ្លងប្រឡាយថ្មីក
ាត់ទៅជាមកកាយចរៅអូលើកូនដាក់លើសមាបច្ណូតក្រមាឲ្យកូនអបាងថ្ងៃអើយបច្ណូតអូលើកូនដាក់លើសមាក៏ឈ្នួតក្រមាឲ្យកូនអបាងថ្ងៃអើយអាយ ត្រូវអាយ ក្រុមចាយ
Oh,
Thank you.
ងរ៉ាងនីរីមកទឹមនឹងឆ